ទេសនិកជនយើងមកសេចក្តីរាយការណ៍ពីលោកសៅហ៊ឿនវិញចាក្រុមការងារសមាគមអតីតសិស្សនិស្សិតកម្ពុជានាំយកនៅមូលនិធិខ្មែរតែមួយប្រគល់ជូនភូមិភាគទី4និងភូមិភាគទី4ទិសទី1នៃខេត្តព្រះវិហារក្រុមការងារអតីតសិស្សនិស្សិតនៅកម្ពុជាដឹកនាំដោយឯកឧត្តមពៅសុខទីប្រឹក្សាផ្ទាល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកម៉ែស៊ីថុនប្រធានសមាគមអតីតសិស្សនិស្សិតនៅកម្ពុជានិងសហការីឆ្លៀតក្នុងឱកាសនៃបទឈប់បាញ់រវាងវីរៈកងទ័ពកម្ពុជាដ៏អង់អាចក្លាហាននិងទាហានសៀមបាននាំយកនៅមូលនិធិខ្មែរតែមួយដែលជាអំណោយទទួលបានពីការចូលរួមរបស់សមាជិកសមាជិកាសមាគមនិងប្រជាពលរដ្ឋប្រគល់ជូនយុទ្ធភូមិភាគទី4ទិសទី1ខេត្តព្រះវិហារលោកម៉ែស៊ីថុនប្រធានសមាគមអតីតសិស្សនិស្សិតនៅកម្ពុជាបានលើកឡើងឲ្យដឹងថាអំណោយរួមមានគ្រឿងឧបភោគបរិភោគថវិកាសម្លៀកបំពាក់ស្បៀងអាហារអង្ករបន្លែត្រីសាច់ពោតអំបុកជាដើមលោកបន្តថាក្នុងនាមប្រជាពលរដ្ឋនិងជាតំណាងសមាជិកសមាជិកាសមាគមក្រៅអំពីអំណោយមួយចំនួននេះគឺជាការដឹងគុណនៅគុណូបការៈដ៏ធំធេងរបស់វីរៈកងទ័ពដែលបានលះបង់សាច់ស្រស់ឈាមស្រស់ការពារជាតិមាតុភូមិបូរណទឹកដីនៃព្រះរាជាណាចក្រកម្ពុជាបាទសូមអរគុណបងណាស់សម្រាប់ការអនុញ្ញាតឲ្យក្រុមការងារសមាគមនៃមូលនិធិខ្មែរតែមួយបាទបានពំនាំនៅស្បៀងអាហារនេះមកជូនដល់បងកងទ័ពជួរមុខដោយផ្ទាល់ដែលយើងមានឱកាសដែលបាននាំមកនេះគឺនៅក្នុងពេលវេលាមួយនៃបាត់ជប់បាញ់បាទហើយស្បៀងអាហារទាំងអស់នេះគឺយើងមានដូចជាអង្ករដូចជាត្រីងៀតពោតអំបុកបាទហើយនឹងមានបន្លែមួយចំនួនផងដែរបាទនេះជាទឹកចិត្តបន្តិចបន្តួចពីប្រជាពលរដ្ឋក៏ដូចជាសមាជិកសមាជិកានៃរបស់សមាគមអតីតសិស្សនិស្សិតនៅកម្ពុជាក្នុងនាមជាប្រជាពលរដ្ឋមិនមានអីច្រើនសម្រាប់បងកងទ័ពក្រៅតែអំពីការដឹងគុណឧបការៈដ៏ធំធេងរបស់បងកងទ័ពដែលបានលះបង់សាច់ស្រស់ឈាមស្រស់សម្រាប់ការពារជាតិទឹកដីនិងប្រជាជនក្នុងនាមជាសមាគមនឹងគៀងក៏បន្ថែមទៀតប្រសិនបើមានទៅមុខទៀតបាននឹងផ្ដល់ជូនទៅបងកងទ័ពខាងមុខហើយជាចុងក្រោយនេះក៏សូមឲ្យអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ក្នុងនាមយើងជាប្រជាពលរដ្ឋយើងត្រូវតែជឿជាក់និងទុកចិត្តលើរាជរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធរបស់យើងបាទសូមអរគុណច្រើនបាទសូមអរគុណបាទជូនពរដល់អ្នកគ្នាដែរបាទជាមួយគ្នានោះលោកឧត្តមសេនីយ៍តូហាក់ឆេងហួតមេបញ្ជាការរងយុទ្ធភូមិភាគទី4ទិសទី1មានប្រសាសន៍ថ្លែងអំណរគុណដល់ក្រុមការងារសមាគមអតីតសិស្សនិស្សិតនៅកម្ពុជាដែលបានចំណាយពេលវេលានិងថវិកាធ្វើដំណើរនាំយកនៅអំណោយជូនដល់វីរៈកងទ័ពជួរមុខលោកឧត្តមសេនីយ៍បញ្ជាក់ថាអំណោយទាំងអស់ជាតម្រូវការចាំបាច់ផងដែរស្ថិតនៅក្នុងកាលៈទេសៈនៃគ្រាដ៏លំបាកនេះគឺគ្រប់ថ្លែងអំណរគុណនៅទឹកចិត្តដ៏ថ្លៃថ្លាចំណាយពេលវេលានិងថវិកាដើម្បីនាំយកអំណោយនេះមកដល់ខាងមុខសម្រាប់សមរភូមិទិសទី1ហើយក៏ស្ថិតនៅក្នុងដោយសារស្ថិតនៅក្នុងបទឈប់បាញ់គ្នាក្នុងរយៈពេល72ម៉ោងដែរបានមានឱកាសមកបើទៅមកមុននេះក៏សមរភូមិក៏មិនបានអនុញ្ញាតឲ្យមកដល់ក្រោយនេះស្រួលដែរវាមិនមែននេះគឺគិតអំពីសុវត្ថិភាពបងប្អូនយើងឃើញគ្រប់សមរភូមិទាំងអស់គឺវាក្តៅប៉ុន្តែក្នុង72ម៉ោងប៉ុន្តែវាស្ថិតនៅក្នុងគេហៅថាផលលំបាកដែរគឺគេក៏តាមដានយើងដែរគឺកាលណាមានរូបភាពឡានឆ្វេងឆ្វាយគឺគេគិតថាអាចយករូបភាពហ្នឹងគឺជាការក្លែងចល័តតបចល័តអីអញ្ចឹងវាជាផលលំបាកដែរប៉ុន្តែនេះគឺសិតតែជាស្បៀងកាលណាស្បៀងក៏មានបញ្ហាដែរស្បៀងបានថាមកដល់មុខបំផុតគឺក៏គេចោទយើងបានដែរបាទអញ្ចឹងនេះគឺយើងចាត់ទុករូបភាពនេះគឺរូបភាពសមរភូមិឆ្ងាយពីសមរភូមិបន្ទាត់ប្រយុទ្ធដែរណាទស្សនិកជនជាទីមេត្រី